ក្បបនឹងក្បបនេះមានមាប់យួរជាមួយនឹងកូនខ្សែស្ពាយវែងតែទូចដែរទេដែលសាក់សមជាមួយនឹងទំហំក្បបដោះខាងក្នុងចេញក៏ឃើញគេដាក់មកឲ្យដាក់ស្បែកភ្ជាប់ជាមួយចាបន្តមកទៀតក៏រុះរើទៅគឺអស់ហើយខាងក្នុងនឹងក្បបនឹងទូចមែនតែនតែដាក់ទូសាប់ចូលហើយគួរឲ្យស្រឡាញ់ណាស់បន្តមកអួតពីត្រាននៅខាងក្រោមជាមួយនឹងគ្រីស្តាល់ដែលបិទទៅជុំវិញក្បបនឹងទូចតែគឺធំជាងបាត់ដៃតែបន្តិចអរគុណជម្រាបលា